ក្រុមប្រតិបត្តិការទេសចរចាប់ផ្ដើមទទួលផលប្រយោជន៍ពីវិស័យទេសចរក្នុងស្រុកហើយរំពឹងថានឹងទទួលបានកាន់តែច្រើនក្រោយបើកគោលដៅទទួលទេសចរវ៉ាក់សាំងដំបូងគេបង្អស់នៅកម្ពុជាចាប់ពីដើមខែធ្នូនេះតទៅលោកហូវ៉ាន់ឌីទីប្រឹក្សាសហគមន៍ទេសចរកម្ពុជាបានប្រាប់វិទ្យុជាតិកម្ពុជាដឹងថាការទទួលទេសចរវ៉ាក់សាំងនិងការសម្របសម្រួលឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរបានទូលំទូលាយជាគោលនយោបាយលើកកម្ពស់ទេសចរផ្ទៃក្នុងរបស់កម្ពុជានិងអាចផ្ដល់កាលានុវត្តភាពធ្វើឲ្យអាជីវកម្មទេសចរដើរឡើងវិញដើម្បីជួយស្ដារសេដ្ឋកិច្ចសង្គមនិងជីវភាពអាជីវករនិងពលរដ្ឋទូទៅមានភាពល្អប្រសើរឡើងលោកបានបន្តថាដំណើរការទេសចរវ៉ាក់សាំងផ្ទៃក្នុងក៏កំពុងចលនាជំរុញដោយការលើកកម្ពស់ទំនុកចិត្តនិងភាពជឿជាក់របស់ភ្ញៀវទេសចរផ្ទៃក្នុងនិងជំរុញដំណើរការឡើងវិញរបស់អាជីវកម្មនិងប្រតិបត្តិទេសចរតាមគន្លងប្រក្រតីថ្មីនិងអភិវឌ្ឍផលិតផលទេសចរបម្រើឲ្យចលនាទេសចរផ្ទៃក្នុងដល់ផលប្រយោជន៍ទៅដល់អ្នករកទទួលទាននៅក្នុងវិស័យទេសចរដោយផ្ទាល់និងដោយប្រយោលអញ្ចឹងអ្នកគុតគង់នៅតាមតំបន់ក៏ដូចជាតាមមូលដ្ឋានទាំងអស់ហ្នឹងគាត់បានទទួលពីផលប្រយោជន៍នៃការស្នាក់នៅទាំងអស់ហ្នឹងនេះចំពោះសេវាកម្មស្នាក់នៅចំពោះសេវាកម្មម្ហូបអាហារវិញយើងឃើញហើយថាបងប្អូនប្រជាពលរដ្ឋដែលលោកបានធ្វើការដូដូនៅតាមមូលដ្ឋានបានផ្សេងៗទាំងពីភោជនីយដ្ឋានអាហារដ្ឋានហ្នឹងគឺគាត់បានទទួលភ្ញៀវបាទដល់តអញ្ចឹងតាំងពីអាហារដ្ឋានតូចក្តីធំក្តីឬមួយតយើងថាទៀមតូចៗក្តីជាដើមនេះគឺបានទទួលដល់តប៉ុន្តែអ្នកដែលទទួលដល់ប្រយោលនោះគឺអ្នកដាំបន្លែអ្នកចិញ្ចឹមសត្វអីជាដើមណាពីណាទន្ទឹមហ្នឹងទី3ធំគឺអ្នកដែលដឹកជញ្ជូនយើងឃើញហើយតាមទូកអបបោណូតជាដើមហ្នឹងគាត់មានសកម្មភាពរើបឡើងវិញបាទនៅក្នុងនឹងទូកអេសាក៏ខ្លាយទៅជាទូកទេសចរក្តីនេះហើយគឺជាផលចំណេញពីការបើកប្រទេសក៏ដូចជាថាទទួលទេសចរនៅក្នុងស្រុកនេះឯងលោកធួនស៊ីណានប្រធានសហគមន៍ទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាបានដឹងថាសមាជិករបស់សហគមន៍ទេសចរកម្ពុជាកំពុងផ្តោតលើការផ្សព្វផ្សាយដើម្បីទាក់ទាញភ្ញៀវទេសចរពីតំបន់អាស៊ីសហគមន៍អឺរ៉ុបអាមេរិកនិងអូស្ត្រាលីជាដើមរដ្ឋាភិបាលបើប៉ុណ្ណឹងវាជាការស្រឡាញ់វាជាការគ្រប់គ្រងតែរដ្ឋាភិបាលមានចំពោះវិស័យឯកជនហើយអញ្ចឹងយើងខំប្រឹងប្រែងហើយទីផ្សារដែលខ្ញុំពួកយើងកំពុងតែនេះហ្នឹងគឺយើងមើលទីផ្សារធំៗដូចពួកចិនឥណ្ឌាបាទហើយនិងប្រទេសក្នុងតំបន់អាស៊ាននេះនឹងជាដើមពេលបច្ចុប្បន្នកាលនេះបើសិនជារដ្ឋាភិបាលអាចបើកព្រំដែនគោករវាងកម្ពុជាហើយជាមួយនឹងថៃបានវាជាទឹកតែភាសាទៀតដើម្បីជាប់ជាមួយនឹងតាមរយៈថៃហ្នឹងគឺយើងអាចទទួលយកភ្ញៀវបរទេសមកច្រើនទៀតចូលមកកម្ពុជាយើងណាក្រសួងទេសចរបានដាក់ផែនការយុទ្ធសាស្ត្រចំនួន4ដើម្បីលើកកម្ពស់វិស័យទេសចរឡើងវិញដោយទី1ការកំណត់ប្រភពទីផ្សារដែលមានសក្តានុពលសុវត្ថិភាពនិងហានិភ័យទាបទី2ការគ្រប់គ្រងលំហូរភ្ញៀវទេសចរអន្តរជាតិដើម្បីបង្ការទប់ស្កាត់និងកាត់បន្ថយការឆ្លងរាលដាលទី3ការពង្រឹងសុវត្ថិភាពនិងគុណភាពសេវាកម្មទេសចរកម្ពុជាស្របតាមគន្លងប្រក្រតីថ្មីនិងទី4បង្កើនទំនុកចិត្តនិងភាពជឿជាក់គ្នាទៅវិញទៅមករវាងប្រភពទីផ្សារនិងគោលដៅទេសចរកម្ពុជាសូមបញ្ជាក់ថាកម្ពុជាបានប្រកាសបើកទទួលទេសចរអន្តរជាតិឡើងវិញក្រោមទម្រង់ជាទេសចរចាក់វ៉ាក់សាំងដោយចាប់ផ្ដើមមុនគេនៅក្រុងព្រះសីហនុក្រុងកោះរុងក្នុងខេត្តព្រះសីហនុនិងនៅតារាសាគរនៅខេត្តកោះកុងចាប់ផ្ដើមអនុវត្តពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021តទៅបន្ទាប់មកនៅខេត្តសៀមរាបនៅក្នុងខែមករាឆ្នាំ2022នៅក្នុងក្របខ័ណ្ឌនៃកម្មវិធីទេសចរវ៉ាក់សាំងដែលអនុញ្ញាតឲ្យភ្ញៀវទេសចរអន្តរជាតិស្នាក់នៅនិងទេសនាក្នុងតំបន់ឬគោលដៅទេសចរសុវត្ថិភាពរយៈពេល5ថ្ងៃដោយមិនតម្រូវការធ្វើចេតាឡេសាក់ក្នុងសណ្ឋាគារឡើយ។